បាទសួស្តីបងប្អូនបាទហើយថ្ងៃនេះខ្ញុំសូមសូមមកបងប្អូនជួយមកទស្សនានៅរមណីយដ្ឋានមួយដែលគេហៅថាវត្តពុទ្ធគិរីកម្ពុជាបាទហើយឬក៏ភ្នំពុទ្ធគិរីកម្ពុជាវត្តនេះគឺស្ថិតនៅក្នុងស្រុកត្រាំកក់ខេត្តតាកែវចម្ងាយពីភ្នំពេញមកវត្តនេះគឺជិត100គីឡូបាទ99គីឡូចឹងនិយាយថា100គីឡូចាស់ហើយខ្ញុំបានទៅទស្សនាជាមួយជាលក្ខណៈគ្រួសារបាទមានម្ដាយមានប្អូនស្រីជើញនាំគាត់ទៅលេងហើយនេះគឺជាសកម្មភាពផនម្ដាយខ្ញុំហើយប្អូនស្រីហើយនឹងក្មួយបាទគាត់បានធ្វើដំណើរតាមកម្មចតាឡើងទៅដល់កំពូលភ្នំឥឡូវនេះគាត់បានហត់ហើយគាត់បានសម្រាកអង្គុយសម្រាកមួយសន្ទុះហើយក៏បានធ្វើដំណើរឡើងទៅលើហើយសូមបញ្ជាក់ថាវត្តនេះគឺមានព្រះទាំងអស់84000ព្រះអង្គរួមទាំងព្រះអង្គធំដែលគង់នៅលើកំពូលភ្នំផងហើយនៅជុំវិញវត្តនេះគឺយើងមានព្រះអង្គតូចគេឲ្យព្រះអង្គគង់ជុំវិញវត្តហ្នឹងជុំវិញវត្តតែម្ដងហើយក៏មានកម្មចតា4ទិសបាទមានចតាកើតចតាលិចជើងនិងត្បូងចឹងទេបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទៅទស្សនាសូមអញ្ជើញទៅលេងចោះនៅស្រុកត្រាំកក់ខេត្តតាកែវយើងបាទហើយមើលទៅដល់ទីនោះគឺមានអារម្មណ៍ជ្រះថ្លាណាស់បាទអញ្ចឹងក៏សូមអរគុណបាទសូមជម្រាបលា